សួស្តីមកយាយមកយាយម្សិលមួយថ្ងៃឮមកយាយថាខ្ញុំឆាមីឲ្យឆ្ងាញ់ហ៎ហើយចង់ញ៉ាំទៀតអត់ចង់ហ៎នេះថ្ងៃនេះខ្ញុំទិញមីនឹងមកឆាទៀតអីមកយាយបាទមានទាំងប៉ាតេទៀតខ្ញុំដាក់ប៉ាតេទៀតមកយាយមានទាំងប៉ាតេមានទាំងសាច់គោហើយមានទាំងពងទាហើយសម្រាប់អាហារព្រឹកនេះអរគុណទៅបងផល្លាបងផល្លាគាត់ជូនមកយាយ10ដុល្លារសម្រាប់ឲ្យខ្ញុំទិញអីជូនមកយាយពិសាមកយាយហើយមកយាយមានអីអរគុណទៅបងផល្លាអត់ សូមអរគុណបានក្តីសុខใจមើលជួបពុទ្ធធម៌សូមជូនប្រាស់ច្បាស់ណាស់ធម៌សុខមើលរស់ស៊ីមានបានជាជុំទាំងអង្គពងជ័យណាអ្វីសម្រេចដោយក្តីណានៃ បាទសាធុសាធុមកយាយអញ្ចឹងមកយាយតិចទៀតខ្ញុំឆារួចខ្ញុំយកមកជូនមកយាយណាមកយាយណាថ្ងៃនេះមានទាំងប៉ាតេមានអីដឹងតែឆ្ងាញ់មាត់ហើយមកយាយ។